ការពិព្រឹតថ្ងៃទី6ខែមីនាឆ្នាំ2013នេះប្រតិភូសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តសៀមរាបដឹកនាំដោយលោកជំទាវគួយណាលីនខំបុនសុងប្រធានគិតយុសាខាសមាគមនារីកម្ពុជាខេត្តបានអញ្ជើញចូលសាកសួរសុខទុក្ខជាមួយសមាជិករបស់ខ្លួននៅស្រុកប្រាសាទបាគងខេត្តសៀមរាបនៅក្នុងនោះផងដែរក៏មានការអញ្ជើញចូលរួមពីលោកជំទាវអែមផល្លាមនីអភិបាលរងខេត្តសៀមរាបនិងជាប្រធានសាខាសមាគមនារីកម្ពុជាខេត្តអស់លោកជំទាវជាភរិយាថ្នាក់ដឹកនាំសំខាន់ៗ ជាសមាជិកកិត្តិយសនឹងការចូលរួមពីសមាជិកសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តសៀមរាបដែលមានតំណាងមកពី58ភូមិរបស់ស្រុកប្រាសាទបាគងផងដែរនៅក្នុងប្រយកាសនេះឱកាសនោះផងដែរលោកជំទាវគួយណាលីនខឹមប៊ុនសុងប្រធានគិត្តយសសាខាសមាគមនារីកម្ពុជាខេត្តសៀមរាបបានមានប្រសាសន៍ថាដើម្បីអនុវត្តតាមអនុសាសន៍របស់ថ្នាក់ដឹកនាំតម្រូវឲ្យយើងជាសមាគមនារីថ្នាក់ខេត្តចរនាឲ្យប្រជាពលរដ្ឋចូលរួមគ្រប់គ្រងនៅប្រពុតសាសនាគឺនៅក្នុងការបំពេញជួយថែរក្សាការព សម្រាប់គណចាស់ចំនួនក្រោយគ្រប់ប្រតិបត្តិផងដែរលោកជំទាវគួយណាលីនខឹមមិនសុងបានបន្តប្រសាទាការចូលរួមចំណាយជួយសង្គមជាតិសមាគមនារីកម្ពុជាខេត្តសៀមរាបតាមរយៈសកម្មភាពចជួយប្រជាប្រក្រក្រីក្រដែលផ្ដាល់ការលើកទិញចិត្តស្រ្តីដៃងីរងគ្រោះស្រ្តីមេម៉ាយស្រ្តីទូរគតជន និងកុមារគ្មានទីពឹងគំរូឪពុកម្ដាយគឺជួយពួកគេទៅដាក់នៅសាលារៀនតាមសហគមន៍ឬអង្គការក្នុងស្រុកនិងក្រៅស្រុកផងដែរលោកជំទាវអែមផាឡាម៉ូនីប្រធានសាខាសមាគមជនជាតិកម្ពុជាខេត្តបានធ្វើការផ្ដំផ្ញើដល់សមាជិករបស់ខ្លួនដែលមានវត្តមាននៅពេលនេះត្រៀមលក្ខណៈចុះផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋអាចទៅព្រឹកឈ្មោះបុរសឆ្នោតនិងចុះឈ្មោះនារីដែលគ្រប់អាយុបុរសឆ្នោតព្រោះឱកាសនេះជាឱកាសដែលបងប្អូនសម្រាប់ជ្រើសរើសថ្នាក់ដឹកនាំប្រទេសជាតិនាំនីវីទៅកាន់ លោកជុំទៀវអែមផល្លាមនីបានគូបង្ហាញថាទូរនីតិសិត្រ័យនៃសក្កម្មភាពរបស់សមាគមនីតិរិយ៍កម្ពុជាបានវិវត្តនឹងប្រែប្រួលទៅតាមសភាពការនយោបាយហើយជានិច្ចការដ្ឋសកម្មបានយ៉ាងខ្ជាប់ខ្ជួននូវទស្សនៈនិងចម្ងល់រងមុំក្នុងការអនុវត្តតាមនយោបាយរបស់រដ្ឋាភិបាលកម្ពុជានិងក្នុងគោលបំពេញស្របតាមនូវទស្សនៈវិស័យទេសកកម្មនិងគោលដៅដែលបានកំណត់ទុកសូមបញ្ជាក់ផងដែរថាសមាគមនីតិរិយ៍កម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍបានចូលរួមចំណែកយ៉ាងធំធេង នៅក្នុងការស្រាវជ្រាវអំពីជោគជ័យនៃយុទ្ធសាស្ត្រផែនការកម្មវិធីនយោបាយហើយរៀបចំទឹកដៅសម្រាប់អនុវត្តបន្តដល់ឆ្នាំ2015ផងដែរជាពិសេសគឺការបន្តថយភាពងាយរងគ្រោះរបស់ស្ត្រីនិងកុមារគឺនៅក្នុងកម្ម program លិខរកម្ពុជាស្ថានភាពសុខភាពជីវភាពរឹងនៅឱកាសតាមប្រសាឡើង